នៃ skin កម្រ Layla Blue Specter skin Layla នេះបើទោះទិញមកថោកក៏ពិតមែនក៏ប៉ុន្តែវាជាប់ឈ្មោះក្នុងចំណោម skin ដែលកម្រ account game អ្នកដែលមាន skin Layla Blue Specter បញ្ជាក់ថា account game របស់គេហ្នឹងគឺគេលេងយូរចិត្តមកទស្សវត្តធម្មតាទេតែ account game គេលេង game យូរហ្នឹងបញ្ជាក់ថាបទប្រសាទរបស់គេហ្នឹងក៏មិនធម្មតាដែរមិនចឹងហ៎ពួកខ្ញុំអាការលេងដំបូងហ្នឹងបាន 2-3 ខែហ្នឹងគេចាប់ផ្ដើមចេះ hack skin ណាអា skin ដែលយើងមើលឃើញគេមើលមិនឃើញហ៎ដល់ទៅពេលយូរយូរទៅមូនធូនគេបែនចោលអស់ទៅឥឡូវលែងហ៊ានលេងតែអាមូលហេតុដែលយើងចេះ hack skin ហ្នឹងវាសារតែយើងវាក្រវាគ្មានលុយទិញ skin សិនលេងដូចគេដល់អញ្ចឹងទៅមានតែ hack skin លេងឲ្យសុបាយភ្នែកទៅខ្លួនឯងអញ្ចឹងទៅណាអតីតកាលគឺអតីតកាលក៏តែបច្ចុប្បន្ននេះក៏នៅតែក្រដែរគ្រាន់តែថាយើងឡើងដៃជាងមុនយើងមាន skin ត្រៀមលេងអួតគេមកពេលមកពេលដែរអញ្ចឹងដែរកាត់ចូលមកដល់ game យើងវិញណា Rockcher ឥឡូវនេះគឺមហាកាចកាចយកតែមែនតែនតែម្ដងដល់អញ្ចឹងទៅប្រហែលវគ្គមកនេះគឺខ្ញុំលេងតែ Rockcher ទេព្រោះថាស្អីគេនឹងឥឡូវវាវាយឈឺឈឺយកតែមែនតែនតែម្ដងណាអស់ពីបាញ់គេចូលខ្វាច់គូតអញ្ចឹងទៅបានវាមានចំណាប់អារម្មណ៍ចង់ឲ្យយើងលេងអញ្ចឹងណាក្នុងវគ្គរែងឥឡូវគេទៅដើមគ្នាលេង Rockcher នឹងដូចភ្ជុះសង្គ្រាមអញ្ចឹងបើថាយើងមិនបែនទេដឹងតែគេយកមកលេងហើយអា Hero ស្អីគេនឹងឥឡូវនឹងវាដើរ Golden នឹងក៏វាដើរកើតដែរវាដើរ Jungle នឹងក៏វាដើរកើតនិយាយទៅគឺអត់ទើសទេហ្មងណាហើយបើថាគ្នាយើងយក Rockcher មកលេងនឹងប៉ះធីមល្អដូចផ្កាអីយើងចាំតវាយបិទគូតគេទៅណាឲ្យតែឈាម Enemy Solo តិចតិចអីអើនឹងហើយបានដែរ Rockcher ឲ្យដេញខ្វាច់គូតពេញម៉ែប៉ុន្តែនៅពេលដែលយើងប៉ះគ្នាយើងនឹងតណាប់តណាប់នោះច្បាស់ណាស់នៅពេលដែលយើងភិច Rockcher យកមកលេងគ្មានអីក្រៅយកគេចាក់គូតទេណាបើថាប៉ះធីមល្អវិញគ្មានបញ្ហារឿងកែលអីទេ Why All In តែម្ដងចំណុចពិសេសនឹងចំណុចខ្លាំងរបស់ Rockcher នេះបាញ់ក៏ចេះខំក៏ចេះជេរម៉ែនឹងក៏ចេះនិយាយទៅ All ទៅមកមើលតែតណាតណងបាញ់មិនឈ្នះគេខំក៏មិនឈ្នះគេជេរយកបដោយទៅណាបើនិយាយពីចំណុចខ្សោយរបស់ Rockcher វាខ្លាចជាងគេនឹងគុលលខ័យជាមួយនឹងលមៀតនិយាយពីថាឲ្យតែនឹកឃើញដល់គុលលខ័យគេនឹកឃើញដល់មជូរគ្រឿងសាច់ឆ្កែពេលខ្លះនឹងលេងហ្គេមបែកងាងតែដាក់ skill ទៅនោះទៅខំកូនមនីមណាណៃណោះ enemy នៅក្នុងមុខមើលមិនឃើញត្រូវចាំណាស់ទៅពេលដែលយើងលេងខ្លាំងនឹងគេហៅ Rockcher ដល់ទៅពេលយើងលេងអស់នឹងគេហៅ Rocker និយាយខ្លីទៅជីវិត enemy ឲ្យទៅជួប Rockcher ខ្ញុំនេះនឹងជីវិតស្មាសូនហើយបើនិយាយខ្លីទៅគ្រាន់តែយើងក៏ហឹម enemy រត់ព្រៀតឲ្យគ្នាយើងណាអូដាក់ alt នឹងអាខ្លះដាក់ទៅនេះដាក់ទៅនោះដាក់ទៅនេះដាក់ទៅនោះអត់ត្រូវ enemy ទេក៏ប៉ុន្តែនាំគ្នាប្រឹងវាយខ្ញុំមិននេះក៏សួរទៅដេញវាយជីឡានអានោះវាដាក់មកទៅវិតមក stand ចង់កលាស់មកខ្ញុំមិននេះទៅទៅបានគ្នាខ្ញុំមិនអត់គាត់នៅអមសងខាងចឹងខ្ញុំមាន power full តែម្ដងយើងណែដូចកូនក្មេងតូចចឹងបានធីមធីមយើងនឹងគាត់ជួយការពារក៏ចាប់ទុកយើងនឹងជាក្មេងតូចក្មេងល្អក្មេងខ្ជូតអីចឹងណាចាំមើលទៅយើងវាយមិនចេះនឹងជេរម៉ែព្រៀតឥឡូវណាធ្វើខាងអានតិតចនសុន enemy នេះអាគេមិនវាយផងទៅជីឡានបងជាងងាប់ទៅខ្លួនឯងឯងដល់ក៏ពឹកគាត់គ្នាខ្ញុំមិនអត់ខ្លាចតាមបានស៊ីប៉ែនឹងផ្សារដែរចង់កលាស់មកតើគេមើលឃើញហើយខំប្រឹងពួនក្នុងស្មៅអីណាផ្លូវភ្លឺនេះមិនដាទេដាតែផ្លូវអង្កត់ព្រោះម្ចាស់នេះសុវ័យដែរណារឿងពូតរ៉េតគេនឹងម្ចាស់គេតាមអត់តនឹងបានចិត្តដល់ទៅគេតាមតនមានអីនេះក្តៀនច្បល់យីឆ្ងល់អានតិតចនសុននឹងវិញ្ញាមបងជាងនៅកន្លែងនឹងមែនអាងប់ទៅនឹងម្ដងហើយអត់រៀងទេម៉ោងងប់ទៅនឹងម្ដងទៀតតែម្ដងនេះសាក់សពងប់ឃ្លៀតគ្នាតែម្ចាស់អាមឯងឌីរ៉តនេះរត់គិចគាត់គិចបានក៏ប៉ុន្តែគិចគីគីគិចមិនបានទេណែដេញខំតទៅងប់យ៉ាមិនព្រមបកគល់ខ្លួនប្រានតាមស្រួលទេសុកចិត្តឲ្យប្រាំអំពើហង្សាក្រុមពួកខ្ញុំនេះពោពេញទៅដោយបត់ប្រសោតខ្លះទៀតទៅបត់ប្រសោតផ្សារដៃឯខ្លះទៅបត់ប្រសោតខំគេដល់ខ្លះទៀតទៅបត់ប្រសោតជេម៉ាយគេអញ្ចឹងណាដល់ទៅពេលបត់ប្រសោតប៉ះបត់ប្រសោតវាធ្វើឲ្យហ្គេមមួយហ្នឹងញ៉ាំងទៅកាន់ភាពជោគជ័យអញ្ចឹងតែ